សូមគោរពនឹងជម្រាបសួរប្រិមត្តដៃកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោនាព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2017នេះដែលរៀបចំជូនដោយនាងខ្ញុំអ៊ុនសុកឡាលោកសេនីកញ្ញាតតទៅនេះមុននឹងជូនព័ត៌មានពុស្ដានាងខ្ញុំសូមជូនចំណងជើងព័ត៌មានសំខាន់ៗ ចំណងជើងព័ត៌មានទៀតប្រធានកោចបោប្រាប់អន្តរជាតិថាបញ្ជីបោះឆ្នោតដែលធ្លាប់គេរិះគន់ឥឡូវមានការទទួលស្គាល់លោកសខេងសម្រាប់បណ្ដឹងឈ្មោះឈៀនពិសិដ្ឋចេញពីមន្ត្រីក្របខណ្ឌក្រុមហ៊ុនទឹកអ្នកដំណើរ20 9សន្យាមិនដំឡើងថ្លៃតែស្នើឲ្យរត់ជួយដោះស្រាយរុស្ស៊ីអ៊ីរ៉ង់ត្រូវមានអាមេរិកបើហ៊ានបំពានសេរីទៀតត្រៀមទទួលវិញឲ្យហើយទៅចំណែកអាមេរិកវិញថារុស្ស៊ីអសកម្មក្នុងការជួយបញ្ឈប់ការប្រើ
Andrajit VAYO FM. Pot the min chit. ក្រសួងសាធារណការនៅដឹកជញ្ជូននៅថ្ងៃទី10ខែមេសាបានប្រជុំជាមួយនឹងតំណាងក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរមុនថ្ងៃចូលឆ្នាំខ្មែរមកដល់ក្នុងកិច្ចប្រជុំនោះក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរចំនួន23បានសន្យាថានឹងមិនដំឡើងថ្លៃសម្បត្តិឡានក្នុងពិធីបុណ្យចូលឆ្នាំខ្មែរទេប៉ុន្តែម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរទាំងនោះបានស្នើដល់ក្រសួងវិញថាក្រសួងគួរតែកំណត់តម្លៃឲ្យបានសមរម្យមួយដ
VAYO FM Sai chung tang po the mean, tang some lane. នៅកន្លែងនេះកញ្ញាភ្ជាប់ជាមួយនឹងព័ត៌មានខាងដើមនេះដែរមុននឹងឈានទៅស្ដាប់អំពីការលំអិតជូនដល់គុណសម្បត្តិនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះខ្ញុំសូមជម្រាបជូនបន្តិចគឺស្របពេលដែរពិធីបុណ្យចូលឆ្នាំខ្មែរកាន់តែខិតមកដល់ខាងមុខនេះក្រសួងសាធារណការនឹងដឹកជញ្ជូនស្នើដល់អ្នកផ្ដល់សេវាដឹកជញ្ជូនអ្នកដំណើរទាំងអស់ឲ្យគោរពតាមគោលការណ៍សំខាន់ៗគឺដើម្បីកាត់បន្ថយបន្ទុកចំណាយរបស
ដោយសមាគមដឹកជញ្ជូនអ្នកដំណើរក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរនិងអាជីវករដឹកជញ្ជូនអ្នកដំណើរទាំងអស់អនុវត្តមានដូចជាទី1រក្សាតម្លៃដឹកជញ្ជូនអ្នកដំណើរឲ្យនៅដដែលដោយប្រកបដោយទី2ដែលខាត់មន្ត្រីផ្ទុកអ្នកដំណើរលើសចំណោះនិងខុសលក្ខណៈបច្ចេកទេសទី3គោរពឲ្យបានខ្ជាប់ខ្ជួននៅច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលខាត់មន្ត្រីបើកបរលើសល្បឿនកំណត់និងទី4បើកបរប្រកបដោយភាពយោគយល់និងអធ្យាស
ពន្តែសម្រាប់ការស្នើរបស់ក្រសួងសាធារណការខាងលើនេះមិនមែនជាលើកទីមួយទេពោលគឺឲ្យតែដល់ពិធីបុណ្យជាតិធំធម្មដងក្រសួងតែងតែបានស្នើសុំដល់ក្រុមហ៊ុនរថយន្តក្រុងរថយន្តឈ្នួលនិងអ្នកផ្ដល់សេវាដឹកជញ្ជូនទាំងអស់កុំឲ្យដំឡើងថ្លៃលក់សម្បត្តិដោយរក្សាតម្លៃឲ្យនៅធម្មតានិងកុំផ្ទុកលើសចំណុះជាដើមឯណាបញ្ហានេះវាស្ទើរតែខ្លាយទៅជាបបធម៌ទៅហើយស្របពេលដែលប្រជាពលរដ្ឋអ្នកជិះរថយន្តឈ្នួលមួយចំ
ក្រសួងសាធារណការនិងសាលាក្រុងក៏ដោយ កន្លងទៅគេបានចាត់ទុកវិស័យដឹកជញ្ជូននៅកម្ពុជានៅតែដាថយក្រោយជាងគេបើទោះបីជាកម្ពុជាមានទីតាំងនៅចំកណ្ដាលតំបន់អាស៊ានក៏ដោយរីឯអ្នកជំនាញយល់ថាតម្លៃដឹកជញ្ជូននៅកម្ពុជាស្ទើរតែមានតម្លៃថ្លៃពីដងធៀបទៅនឹងប្រទេសជិតខាង ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍មួយទៀតដែលកើតឡើងនៅថ្ងៃនេះដែរគឺលោកឈៀនពិសិដ្ឋដែលជានាយរងប៉ុស្តិ៍ច្រកទ្វារប៉ៃប៉ែតត្រូវបានក្រសួងមហាផ្ទៃសម្រេចបណ្តេញចេញពីក្របខណ្ឌបន្ទាប់ពីបានប្រើកំភ្លើងបាញ់ប្រហារលើមន្ត្រីនគរបាលម្នាក់ធ្វើការជាមួយគ្នាចំណែកក្តីរហូតមកដល់ពេលនេះជនដៃដល់រូបនេះបាននឹងកំពុងតែកិច្ចខ្លួនដោយមិនបានចូលខ្លួនបំភ្លឺនៅអគ្គនាយកដ្ឋានអន្តរប្រវេសន៍
ការព័ត៌មានពិសដា
លោកសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានសម្រេចដកលោកឈៀនពិសិដ្ឋនីរងប៉ុស្តិ៍នគរបាលច្រកទ្វារប៉ោយប៉ែតចេញពីក្របខណ្ឌមន្ត្រីអន្តរប្រវេសន៍បន្ទាប់ពីជននេះបានធ្វើសកម្មភាពបាញ់មន្ត្រីនគរបាលធ្វើការជាមួយគ្នាការសម្រេចនេះធ្វើឡើងបន្ទាប់ពីមានការស្នើពីលោកសុផលអគ្គនាយកដ្ឋានអន្តរប្រវេសន៍ លោកនីរងប៉ុស្តិ៍ច្រកទ្វារប៉ោយប៉ែតដែលធ្លាប់រងការរិះគន់ពីប្រជាពលរដ្ឋនាពេលកន្លងមកថាបានធ្វើពុតដួលសន្លប់នៅមុខរថយន្តលោកដិនពុទ្ធីប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធបានបង្កការភ័យអាជ្ញាធរដោយសារការធ្វើសកម្មភាពបាញ់ប្រហារលើមន្ត្រីរួមការងារជាមួយគ្នាលោកឈិនពិសិដ្ឋត្រូវបានសមាជិកបញ្ជាក់ថាបានបាញ់ប្រហារទៅលើលោកសេមមករានេះផ្នែករដ្ឋបាលបណ្ដាលឲ្យរងរបួសស្រាលត្រង់ស្មាខាងឆ្វេងកា
ទីមានជ័យក្រោយការហេតុជនដៃដល់គឺបានរត់គេចខ្លួនបាត់លោកសឹមសំអាតនាយប៉ុស្តិ៍នគរបាលអន្តោប្រវេសន៍ច្រកទ្វារប៉ោយប៉ែតគឺបានបញ្ជាក់ថានៅថ្ងៃទី10ខែមេសានេះលោកឈិនពិសិដ្ឋមិនបានចូលខ្លួនមកបំភ្លឺនៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍រាជធានីភ្នំពេញនោះទេខណៈដែលជនរងគ្រោះលោកសេមមករានិងដាក់ពាក្យបណ្ដឹងទៅតាមផ្លូវច្បាប់ចំពោះករណីបាញ់ប្រហារនេះ សមាជិកថាក្រោយពីការហេតុភ្លៀងភ្លៀងប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបានចេញរបាយការណ៍ដែលបានបញ្ជាក់ថានៅមុនពេលការហេតុគឺលោកនៅលីដាដែលជាមន្ត្រីផ្នែករដ្ឋបាលបានប៉ះពាក្យសម្ដីគ្នាជាមួយនឹងលោកកឹមកែវរក្សាជាមន្ត្រីប្រថាប់ត្រាតាំងពីថ្ងៃទី7ខែមេសារហូតដល់ថ្ងៃទី9ខែមេសាមកម្ល៉េះ លោកដតថ្ងៃកើតហេតុគឺបន្ទាប់ពីទទួលបានព័ត៌មានមិនល្អនោះលោកសេមមករានាយផ្នែករដ្ឋបាលនិងជាជនរងគ្រោះបានកោះហៅលោកកឹមកែវរស្សានិងលោកនៅលីដាមកសម្របសម្រួលគ្នាក្រោយមកលោកឈៀនពិសិដ្ឋដែលជាជនដៃដល់បានបើករថយន្តរួមជាមួយនឹងលោកកឹមកែវរស្សាចូលក្នុងអង្គភាពនិងដើរសម្ដៅទៅបន្ទប់រដ្ឋបាលរួចក៏ដកកំភ្លើងអាមេបញ្ចូលគ្រាប់ជង់និងជាប្រមាថទៅលើលោកសេមមករាតែម្ដងពេលនោះលោកសេមមករាមិនតបតអ្វីឡើយរួចក៏ចូលទ
mộc bần tục rõt tà bà bình, nơi vì lưu mong phạm bay nâng xài sợ phạm nhật tí. Sắp tài trâu lục chiên phí sất bành phì cỏi khốn nông chùm nôn vui cớp, bần đàn ai rộng rộ bố xa lạ xa nám trong xa mạc hàng chuyến, nâng đánh xa thay lạ phì lơ xa mạc đo cầm bản ẩn. Bần tốt phì phụ à vượt rùi lục nếp bó nâng lục cầm cài vạ xa bàn chạp đo dục à vượt phì lục chiên phí sất, đòi ai mần trầy phê xanh tiết từ xâm rào xâm rùi lục xe mẹ gà rá, bố nâng khốn nông bần tốt rõ tà bá có miên à vượt à ca xa xa phạm phí chùm nôn phì đàm phong đài. เพลียมนุเนียปอกบานบัญชีออยลูกเกิมกายระซาจุนลูกเชียนปีซัดเตอร์ลมเนยแทนดับใบบัญชีปัญหาคล้ายการลางทุนทุนงูจริงนี่จะนายกระน้อยบาตามกาอ้างปีลูกซึมสำอาดคือบานในดังทาบาตัวใบจีลูกเชียนปีซัดจองรุดเกย์จะดอตีนากระน้อยก่อเตอร์ตามจับคลุนหมกนายปลูกถึงเบอร์นี้มันอายตัวโยกบานุตี ประเด็นนี้ดับยิงชมสมงี้มกจิมริบจูนอัมพีโกจบอวินมาดองบัญชีชมุบอชนาทไม่มีการตัวสกอลกรุปพิกีเปียปอนจะไปใส่กองการคอมเฟรลได้ทลอบแต่ริกุนมกเลกาจชมุบอชนาทอันนั้นมุ่นเนปินิกอบานตัวสกอลท่าบัญชีชมุบอชนาทไม่นี่มีกำรัดเชื่อเจจมวยรอยเพริยนี่จะการเลือกรางระบบประเทศโกจบอปราบแต่การพิกีอันตรเจียการไปเปิลทำไมนี่อื่นพิระริกาปอดมินบันเทม ขนงจุ่มนุบระบิงหลุดสักบนฮอกประเทศกันนักกรรมธิการเชื่อจำกับบัญชนาทหากระทากโกจูบอจมุ่ยหลุดไตรสเวตลานากาลกินะเนี่ยจมนิ่งกาบัญชนาทระบบยุอันดีพีนึงสักไรจุ่มนุนบนรูปทิศพิกีออนตรเชียบานวีดอมไลค์ปูดอดอมนาคาจอชมูบัญชนาทได้ตัวตุลบันจกใจนี่บัตรตามกายดังในขนงสิกดายประกาศปอดมินระบบโกจูบอ สกดายประกาศได้เติมเงินสับสายเดี๋ยวไปทำไมทำไมเนี่ยดังได้ท่านึกนึงดำนาสวายโยลอมปีกาเฟอร์กรมนายตำรวจกาบชนาทเนื่องการวิวัฒนาในดำนาการบชนาทในกัมพูชีโลกไตรสเวตลานากาลกินะจ้องดังปีปัญหาประชอมขนงดำนาการจอชมุบชนาทระบบโกจูบอกันลงหมอกจิกาชลอยตอบโลกสักบนฮอกเลือกหลังท่าโกจูบอกมีปัญหาประชอมมวยจุ่มนู้นดิจิปัญหาเปลวเหลี ปัญหาอินเทอร์เน็ตเนื่องปัญหาซอมเปรียสำหรับปฏิบัติการมือจำนวนเนื้อมีนพิบราระอุลยานาประเทศโกจบอรุ่นนี้เป็นจัตหาปัญหาต่างอ่อนนี้แต่บาดดอสายประกอบด้วยสวัสดิภาพหายแถมเตียงบานเป็นจีชมุทไมมุ้ยประกอบด้วยการเชื่อตุกจัด
លោកថ្លែងថាបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ 2016ជាបញ្ជីថ្មីមួយដែលមានការទទួលស្គាល់ពីគ្រប់ភាគីពាក់ព័ន្ធជាពិសេសអង្គការ អង្គការបញ្ជីឈ្មោះបោះឆ្នោតថ្មីគឺមានភាពត្រឹមត្រូវចំនួនបានបង្ហាញពីភាពល្អប្រសើរបើប្រៀបធៀបជាមួយនឹងការធ្វើសវនកម្មកាលពីឆ្នាំ 2013ហើយមានភាពល្អប្រសើរជាងប្រទេសមួយចំនួនទៀតបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ VAYO FM ដោយឡែកងាកមកនាយកអំពីសិក្ខាសាលារបស់ក្រសួងព័ត៌មាននៅថ្ងៃនេះនៅព្រឹកថ្ងៃទី10ខែមេសាក្រសួងព័ត៌មានបានរៀបចំសិក្ខាសាលាផ្សព្វផ្សាយច្បាប់គណៈបកនយោបាយដល់មន្ត្រីព័ត៌មានក្នុងគោលបំណងបញ្ជ្រាបខ្លឹមសារច្បាប់ថ្មីដែលទើបនឹងធ្វើវិសោធនកម្មកាលពីពេលថ្មីៗកន្លងទៅនេះព័ត៌មាននេះរាយការណ៍ជូនបន្ថែមដោយចេនសុជាតា ស្របពេលដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែគិច្ចចូលមកដល់គ្រប់គណៈបកនយោបាយបានធ្វើសកម្មភាពរបស់ខ្លួនកាន់តែផុសផុលឡើងដើម្បីទាញប្រជាប្រិយភាពពីប្រជាពលរដ្ឋទន្ទឹមនឹងនេះដែរក្រសួងព័ត៌មានក៏បានរៀបចំសិក្ខាសាលាបន្តបន្ទាល់មន្ត្រីព័ត៌មានឲ្យយល់ច្បាស់ពីច្បាប់គណៈបកនយោបាយថ្មីដើម្បីបញ្ជ្រាបទៅកាន់សាធារណជនឲ្យបានកាន់តែទូលំទូលាយ លោកខៀវកញ្ញារដ្ឋមន្ត្រីក្រសួងព័ត៌មានបានលើកឡើងនៅក្នុងអង្គសិក្ខាសាលាថាច្បាប់គណៈបណ្ឌិតយុបៃពិតជាមានសារៈសំខាន់ណាស់សម្រាប់មន្ត្រីព័ត៌មានជាពិសេសប្រធានមន្ទីរព័ត៌មានតាមបណ្ដាខេត្តរាជធានីទាំងអស់សំស្ងាត់ជំនួសបច្ចុប្បន្នបានបន្តយល់អំពីបញ្ហានេះជាពិសេសក្រៅពីការចេញច្បាប់សន្តិការចាប់បោះឆ្នោតច្បាប់អត្រាការយុបៃនេះក៏មានការរិះគន់មានការតវ៉ាដែល ពីមកអាចយកបន្តបានទេព្រោះតែមានជំនាញដល់មកបញ្ញុលរបស់ពីចំណុចសំខាន់នេះមួយមួយវាជាការចាំបាច់ណាស់ដូចជាបានឃើញថាមានចាំពីច្បាប់បោះឆ្នោតមានបានយល់ដល់ពីចំណុចចំនួនហើយសម័យនេះការយល់ដល់ពីច្បាប់គឺជាការសំខាន់ណាស់ចំពោះលោកដែលជាប្រធានទីប្រឹក្សា ដែលលោកសៀមៅសមាជិកក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីបានលើកឡើងថាគ្រប់ច្បាប់មិនថាតែច្បាប់គណៈបកនយោបាយនោះទេសុទ្ធតែសំខាន់ជាពិសេសសម្រាប់មន្ត្រីព័ត៌មានព្រោះមន្ត្រីព័ត៌មានគឺជាភ្នាក់ងារចម្លងព័ត៌មានដើម្បីផ្សព្វផ្សាយទៅកាន់ប្រជាពលរដ្ឋលោកសៀមៅបានបន្ថែមទៀតថា ការវិវត្តនៃសង្គមបើច្បាប់យើងនៅតែចាស់ដដែលសង្គមមានការវិវត្តហើយយើងបទបញ្ញត្តិចាស់យើងបានអនុវត្តវាអត់ដើរទន្ទឹមគ្នានឹងការវិវត្តនៃសង្គមថ្មីទេហើយយើងដឹងហើយថាជាពិសេសទៅទៀតគឺថាច្បាប់នេះមានគោលដៅដើម្បីការពារកិត្យានុភាពជាតិរបស់យើងការពារបាននៅនីតិរដ្ឋប្រទេសយើងអ្វីគឺយើងធ្វើទៅតាមច្បាប់ពីព្រោះថាការដឹកនាំគណៈបកនយោបាយមួយមិនអាចយកជាពិសេសគឺមិនអាចយកទាន់ដិតមកដឹកនាំគណៈបកនយោបាយទេច្បាប់គណៈបកនយោប
ដើម្បីរំលែកគណៈបកនយោបាយក្នុងករណីមានកំហុសធ្ងន់ធ្ងរក្រៅពីនោះក្រសួងហាផ្ទៃមានសិទ្ធិចាត់វិធានការរដ្ឋបាលនិងទូពញ្ញត្តិនានាថែមទៀតផង
លោកនៅស្ដាប់នៅមិនទាន់តំណាងឆ្ងាយអំពីក្រសួងព័ត៌មាននៅឡើយទេក្រសួងព័ត៌មាននឹងក្រុមប្រឹក្សារដ្ឋទទួលបន្ទុកព័ត៌មាននៃសាធារណរដ្ឋប្រជាមានិតចិនបានចុះអនុសាសនាយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើការផ្លាស់ប្ដូរវិស័យព័ត៌មានដែលត្រូវបានធ្វើឡើងនាប្រតិភ្នៃទី10ខែមេសានាឯកសារប្រជុំនៃក្រសួងព័ត៌មាននៅក្នុងអនុសាសនានោះនិយាយអំពីការផ្លាស់ប្ដូរព័ត៌មាននៃប្រទេសទាំងពីរលើគ្រប់វិស័យ ទាំងព័ត៌មានសេដ្ឋកិច្ចសង្គមនយោបាយព្រមទាំងវប្បធម៌ជាមួយគ្នានោះដែរភាគីចិនបានផ្ដល់នៅសម្ភារៈបច្ចេកទេសមួយចំនួនដល់ភាគីកម្ពុជាព្រមទាំងមានការផ្លាស់ប្ដូរអ្នកសារព័ត៌មានដើម្បីជាការដកពិសោធន៍នៃប្រទេសទាំងពីរសូមអញ្ជើញស្ដាប់ប្រសាសន៍លោកអុកកំសែងដែលជាអ្នកនាំពាក្យក្រសួងព័ត៌មាន នៅក្នុងអនុសាសន៍នោះយើងនិយាយអំពីការផ្លាស់ប្តូរព័ត៌មានគ្នារវាងប្រទេសទាំងពីរគឺព័ត៌មានទូទៅតកតងនឹងវិស័យគ្រប់វិស័យដែលប្រទេសនីមួយៗមានហើយនៅក្នុងចំណុចទី2គឺភាគីទាំងពីរយកក្រុមផ្លាស់ប្តូរគណៈបទប្បញ្ញត្តិដើម្បីទៅសិក្សាស្វែងយល់អំពីកិច្ចការងារដែលពាក់ព័ន្ធនឹងវិស័យផ្សព្វផ្សាយនិងសារព័ត៌មាន អញ្ចឹងនៅក្នុងជំនួបរវាងអាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជាអាយដាមគៀវកញ្ញរិទ្ធនិងលោកជឿងជាងហ៊ូអ៊ូដែលជារដ្ឋមន្ត្រីក្រសួងសារទទួលបន្ទុកព័ត៌មានរបស់ចិននឹងបានជជែកគ្នាអំពីការជួយជាពិសេសជួយខាងភាគីកម្ពុជាក្នុងការអភិវឌ្ឍក្នុងការបណ្ដុះបណ្ដាលនៅធនធានមនុស្សដែលពាក់ព័ន្ធនឹងវិស័យផ្សព្វផ្សាយចិត្តនឹងប្រព័ន្ធថ្មីគឺឌីជីថលហើយខាងភាគីចិនក៏បានយកព្រមពីណារៀបចំឲ្យមាន កម្មវិធីសិក្សានេះសម្រាប់អ្នកជំនាញពីកម្ពុជាមិនថាជាបណ្ដាញផ្សព្វផ្សាយរបស់រដ្ឋទេរួមទាំងឯកជនក៏អាចចូលរួមនៅក្នុងកម្មវិធីរបស់ក្រសួងព័ត៌មានជាមួយនឹងចិនអញ្ចឹងក្រសួងព័ត៌មានបានបញ្ជូនគណៈបតីភូចេកទេសផងនិងសិក្សាការស្វែងយល់ដល់ពិសោធន៍ផងទៅប្រទេសចិនជាបន្តបន្ទាប់នៅក្នុងឆ្នាំកន្លងមកហើយខាងចិនក៏គាត់មកធ្វើការជាមួយនឹងក្រសួងព័ត៌មានដែរ ដូចជាខាងណៃណាក់សំខែទៅណាទីហៅទុំទុំនានទុំទុំកងស៊ីឡើងឡាស់ចឹងបាទនៅខាងកងព័រមានទៅកងព័រមានបាត់យ៉ាងមិនដែរណាព័រមានព័រមានពាក់ព័ន្ធនឹងវិស័យសេដ្ឋកិច្ចសង្គមហើយទាំងអស់ហ្នឹងហើយវាមានអីទៀតមានដូចជាខាងវប្បធម៌ខាងទេសចរណ៍ឡានណាហ្នឹងគឺតាមលោកព័រមានបាត់ហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យ ប្រជាជនប្រទេសទាំងពីរបានស្គាល់គ្នាបានដឹងអំពីវប្បធម៌ការរស់នៅរវាងគ្នាទៅវិញទៅមានថាទូទួលយើងនឹងអាចចាក់ផ្សាយនៅកម្មវិធីរបស់ផ្លេចិនហើយផ្លេចិនក៏អាចចាក់ផ្សាយកម្មវិធីទូទួលបានតែប៉ះទីគឺជាកម្មវិធីជាក់លាក់មួយដែលក្រសួងព័ត៌មានជាពិសេសតតកបានរៀបចំធ្វើជាមួយប្រទេសចិនដោយយើងមានជាប្រជាជនតកតាមានជាប្រជាជនរបស់ចិនហើយយើងក៏បញ្ជូនផលិតកម្មរបស់គេហៅ កម្មវិធីដែលទូទួលផលិតបានទៅខាងប្រទេសចិនដើម្បីផ្សព្វផ្សាយឲ្យគេយល់អំពីវប្បធម៌សិល្បៈរបស់ខ្មែរយើងតាមពិតយើងនិយាយថាការជួយបណ្ដុះបណ្ដាលគឺរៀបចំទាំងផ្នែកហិរញ្ញវត្ថុនិងចេតនា ចាស់នេះខ្ញុំសូមអគុណចេនសុជាតាដែលបានរៀបចំប្រសាសន៍លោកអុកកំសែងយ៉ាងបាញ់មិញងាកមកក្រសួងកាងារអណាវិញក្រសួងការងារនឹងបណ្ដុះបណ្ដាវិជ្ជាជីវៈនិងរៀបចំនៅវេទិកាពិភាក្សាអំពីទំនាក់ទំនងវិជ្ជាជីវៈនៅកម្ពុជាដើម្បីអបអរសាទរខួប អនុសាសនានិងបណ្ដុះបណ្ដាវិជ្ជាជីវៈចុះថ្ងៃទី10ខែមេសាឆ្នាំ2017នេះសូមបញ្ជាក់ផងដែរថាការរៀបចំនៅវេទិកានេះក៏មានការចូលរួមពីគ្រប់តំណាងភាគីពាក់ព័ន្ធក្នុងវិស័យការងារដូចជាតំណាងក្រសួងស្ថាប័នពាក់ព័ន្ធអង្គការវិជ្ជាជីវៈកម្មករនិយោជិតនិយោជកអង្គការអន្តរជាតិខាងការងារ ILO និងអង្គការសង្គមស៊ីវិលដើម្បីពិភាក្សាស្វែងរកដំណោះស្រាយរួមគ្នាលើបញ្ហាកង្វល់ឬសំណូមពរជាអាទិភាពរបស់កម្មករនិយោជិតនិងនិយោជក ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM អ្នកតំណាងអំពីករណីពលអាហារនៅខេត្តបាត់ដំបងឯណោះវិញកាលពីថ្ងៃទី9ខែមេសាមានករណីពលអាហារក្នុងពិធីបុណ្យបច្ច័យ4នៅភូមិព្រៃកូនសេកសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងដែលបានបណ្ដាលឲ្យមនុស្សទាំងចាស់ទាំងក្មេងចំនួន31នាក់មានអាការៈរាគក្អួតនិងបានបញ្ជូនទៅមន្ទីរពេទ្យតាមការអង្កេតស្រាវជ្រាវរបស់មន្ត្រីជំនាញរកឃើញបឋមថាឆាមឹកនិងញាំជាបុព្វហេតុបណ្ដាលឲ្យពុលចំណីអាហារតាមរបាយការណ៍ទូទាំងប្រទ
ការពុលអាហារនេះគឺមានការឡើងជារៀងរាល់ឆ្នាំនិងច្រើនកើតនៅក្នុងពិធីបុណ្យផ្សេងៗហើយទន្ទឹមនឹងនេះក្រសួងសុខាភិបាលអំពាវនាវដល់ប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់សុខភាពក្នុងអំឡុងពេលចូលឆ្នាំខ្មែរខាងមុខនេះដោយត្រូវទិញអាហារបរិភោគនៅកន្លែងណាដែលឃើញមានអនាម័យមិនត្រូវទិញអាហារដែលសងសាយមានដាក់ជាតិគីមីដើម្បីឲ្យស្រស់ស្អាតនិងស្អិតល្អយកមករៀបចំអាហារនិងមិនត្រូវទិញអាហារដែលតម្លៃមានតម្លៃទាបខុសធម្មតាព្
ទូទាំងប្រទេសកាលពីថ្ងៃទី9ខែមេសាគឺបានកើតឡើងចំនួន9លើកដែលបណ្ដាលឲ្យមានអ្នកស្លាប់3នាក់និងរងរបួសធ្ងន់ស្រាលចំនួន11នាក់ក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទាំង9លើកនេះក៏បានបង្កឲ្យខូចខាតម៉ូតូចំនួន7គ្រឿងនិងរថយន្តធន់តូច8គ្រឿងហើយមូលហេតុដែលបណ្ដាលឲ្យកើតមានករណីគ្រោះថ្នាក់ចរាចរណ៍វិញគឺរួមមានល្មើសល្បឿនប្រកាន់ស្ដាំបាត់គ្រោះថ្នាក់សំទោសមិនប្រកាន់ស្ដាំបាត់គ្រោះថ្
Vichu Vyo FM. Podamin Antra Chit. លោកអ្នកស្ដាប់ជាទីគោរពមន្ត្រីសន្តិសុខរុស្ស៊ីបានប៉ាន់ប្រមាណថាមានប្រជាជនមកពីប្រទេសអាស៊ីកណ្ដាលប្រមាណជា 5000នាក់បានធ្វើដំណើរទៅកាន់ប្រទេសស៊ីរីចូលដៃជាមួយនឹងក្រុមអង្គការភេរវកម្មដែលមានដូចជាក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមជាដើមប្រជាជនក្មេងៗមកពីប្រទេសអ៊ូបេគីស្ថាននិងគីជីស្ថានបានធ្វើដំណើរទៅស៊ីរីក្នុងនាមជាកម្មករចំណាក់ស្រុកអ្នកជំនាញរុស្ស៊ីបាននិយាយថាមួយចំនួននៃប្រជាជនទា
ប្រទេសគីជីស្ថានជាជនសង្ស័យក្នុងហេតុការណ៍វាយប្រហារនៅក្នុងរថភ្លើងក្រោមដីស្ថិតនៅក្នុងទីក្រុងផតសបកប្រទេសរុស្ស៊ីក្រុមស៊ើបអង្កេតបានឃុំខ្លួនមនុស្សចំនួន8នាក់ផងដែរដើម្បីបើកការស៊ើបអង្កេតអាចមានការទាក់ទងទៅនឹងក្រុមរដ្ឋអ៊ីស្លាមឬក៏អត់ ប្រជាជននៅអាស៊ីកណ្ដាលត្រូវបានរាយការណ៍ថាជាអ្នកនៅពីក្រោយហេតុការណ៍វាយប្រហារភេរវកម្មនៅអាកាសយានដ្ឋានក្នុងទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីកាលពីឆ្នាំមុនតែឡានយីអំពីសង្គ្រាមស៊ីវិលនៅឯប្រទេសស៊ីរីបន្ទាប់ពីអាមេរិកបញ្ជាក់ថាអាចនឹងមានវិធានការថ្មីលើស៊ីរីរុស្ស៊ីនិងអ៊ីរ៉ង់ជាសម្ព័ន្ធមិត្តស៊ីរីបានព្រមមានទៅអាមេរិកថាសកម្មភាពធ្វើកន្លងមកវាខុសទៅនឹងច្បាប់អន្តរជាតិហើយ
ប្រសិនបើបន្ទាត់ក្រហមជាបន្ទាត់ហាមឃាត់ត្រូវបានអាមេរិកបំពេញជាថ្មីទៀតតាមរយៈសកម្មភាពនៅស៊េរី បន្ទាប់ពីការវាយប្រហារយ៉ាងចាស់ដៃរបស់អាមេរិកទៅលើមូលដ្ឋានទ័ពអាកាសរីកាលពីថ្ងៃសុក្រសប្តាហ៍មុនគឺបាញ់មីស៊ីលហាសប្រាំបួនគ្រាប់សងសឹកនឹងការប្រើអាវុធគីមីនៅក្រុងខាន់សេខុនសម្ព័ន្ធមិត្តស៊េរីគ្រប់គ្រងប្រធានាធិបតីអាសាតហើយបានចេញសេចក្តីថ្លែងការណ៍រួមគម្រាមឆ្លើយតបដោយយោធាសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាអ្វីដែលអាមេរិកបានឈ្លានពាននៅក្នុងប្រទេសស៊េរីគឺឆ្លងបន្ទាត់ហាមឃាត់ហើយ
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាការបាញ់មីស៊ីលលើមូលដ្ឋានទ័ពអាកាសនៅជិតទីក្រុងហូមនៃប្រទេសសេរីជាការបង្ហាញដល់ពិភពលោក មូលដ្ឋានុគេចោទថាកងទ័ពសេរីប្រើសម្រាប់ធ្វើប្រតិបត្តិការវាយប្រហារដោយប្រើអាវុធគីមីសម្លាប់មនុស្សជិត100នាក់កាលពីសប្តាហ៍មុនអង់គ្លេសបារាំងនិងអាមេរិកបានចោទប្រកាន់របបលោកអាសាតថាជាអ្នកសម្លាប់ប្រជាជននៅក្នុងទីក្រុងក្រុមឧទាមកាន់កាប់ក៏ប៉ុន្តែរដ្ឋាភិបាលលោកអាសាតបានបដិសេធហើយអះអាងថាបានបំផ្លាញចរិតធាតុពលជាអាវុធគីមីអស់ទៅហើយស្របតាមកិច្ចព្រមព្រៀងអន្តរជាតិឆ្នាំ2013លោកពូទីននិងមេដឹកនាំអ៊ីរ
ងដាក់បន្ទុកលើចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM
លោកអ្នកស្ដាប់យើងខ្ញុំសូមនៅតែបន្តជំរាបជូនអំពីព្រឹត្តិការណ៍ពាក់ព័ន្ធទៅនឹងស៊េរីដែរគឺរដ្ឋមន្ត្រីការបរទេសអាមេរិកបានចង្អុលចំដាក់រុស្ស៊ីថាប្រជ័យក្នុងការអនុវត្តកិច្ចព្រមព្រៀងឆ្នាំ2018ស្ដីពីការលុបបំបាត់ចោលអាវុធគីមីនៅស៊េរីផ្ទុយទៅវិញសប្ដាហ៍មុនប្រជាជនស៊េរីជាច្រើនអ្នកនៅតែបន្តស្លាប់ដោយសារតែអាវុធដ៏សាហាវនេះពេញភេងចូលមកល្បិតព័ត៌មានជាថ្មីម្ដងទៀត រដ្ឋមន្ត្រីការបរទេសអាមេរិកលោករីកធីលឺសិនបានបន្ទោសរុស្ស៊ីយ៉ាងខ្លាំងចំពោះភាពអសកម្មនៅក្នុងការជួយដោះស្រាយការវាយប្រហារដោយអាវុធគីមីលើប្រជាជនស៊េរីកាលពីសប្តាហ៍មុនលោកថាទីក្រុងមូស្គូបរាជ័យក្នុងការអនុវត្តកិច្ចព្រមព្រៀងឆ្នាំ2013ស្ដីពីការធានាឲ្យបាននូវការបំផ្លាញចោលអាវុធគីមីនៅក្នុងប្រទេសស៊េរីលោករីកធីលឺសិនបានបញ្ជាក់បន្ថែមថា ខ្ញុំគិតថាបរាជ័យពិតប្រាកដគឺជាបរាជ័យរបស់រុស្ស៊ីដែលមិនបានធ្វើតាមការប្តេជ្ញាចិត្តស្ថិតនៅក្រោមកិច្ចព្រមព្រៀងអាវុធនុយក្លេអ៊ែរដែលបានចូលជាធរមានក្នុងឆ្នាំ2013ភាពបរាជ័យតទៅទៅនឹងការវាយប្រហារថ្មីៗនេះគឺជាបរាជ័យមានរុស្ស៊ីជាផ្នែកមួយក្នុងនោះព្រោះគេមិនបានធ្វើតាមអ្វីធ្លាប់សន្យាជាមួយសហគមន៍អន្តរជាតិ លោកធីលឺសិនសង្ឃឹមនឹងអាចទៅទីក្រុងមូស្គូក្នុងសប្តាហ៍នេះដើម្បីពិភាក្សាជាមួយរុស្ស៊ី លោកឈប់ចោលរុស្ស៊ីជាអ្នកពាក់ព័ន្ធដោយផ្ទាល់ក្នុងការប្រើអាវុធគីមីវាយប្រហារលើប្រជាជនស៊េរីព្រោះគ្មានភស្តុតាងច្បាស់លាស់អាចបញ្ជាក់បានក៏ប៉ុន្តែលោករំពឹងថារុស្ស៊ីនឹងចាត់វិធានការហើយមានជំហរតឹងរ៉ឹងប្រឆាំងស៊េរីដោយពិចារណាជាថ្មីទៅលើសម្ព័ន្ធភាពជាមួយលោកអាសាត ការទទួលបែបនេះដោយហេតុថានៅពេលមានការវាយប្រហារកើតឡើងរុស្ស៊ីត្រូវគេទាញឲ្យទទួលខុសត្រូវ ម្យ៉ាងវិញទៀតអាមេរិកគ្មានការផ្លាស់ប្តូរជំហរយោធាទៅលើស៊េរីនោះទេសូមបញ្ជាក់ថាការលើកឡើងរបស់លោករដ្ឋមន្ត្រីការបរទេសអាមេរិកតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីអាមេរិកបានបាញ់មីស៊ីល ប្រទេសមួយចំនួនបានថ្កោលទោសអាមេរិកដែលចោទថាអាមេរិករំលោភច្បាប់អន្តរជាតិរំលោភលើអធិបតេយ្យភាពរបស់ស៊េរីក៏ប៉ុន្តែក៏មានការគាំទ្រលោកដូណាល់ត្រាំដោយបញ្ជាក់ថាលោកត្រាំបាញ់មីស៊ីលលើមូលដ្ឋានទ័ពអាកាសរបស់ស៊េរីជាការសងសឹកដ៏យុត្តិធម៌បំផុតស្ថានភាពកាន់តែក្តៅគគុកអាមេរិកត្រូវប្រឈមកាន់តែខ្លាំង ជាពិសេសគឺជាមួយរុស្ស៊ីជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ស៊េរីពាក់ព័ន្ធទៅនឹងឯបញ្ហាសន្តិសុខនៅក្នុងប្រទេសអេស៊ីវិញម្ដងប្រធានាធិបតីអេស៊ីបលោកអាប់ដែលហ្វាល់តាអាល់ស៊ីស៊ីបានប្រកាសដាក់ប្រទេសក្នុងរដ្ឋប្រកាសអាសន្នចំនួន3ខែបន្ទាប់ពីរងដោយការវាយប្រហារដោយបំផ្ទុះគ្រាប់បែកបង្កឡើងដោយក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកាលពីថ្ងៃអាទិត្យការវាយប្រហារនៅព្រះវិហារក្នុងទី
លោកប្រធានាធិបតីអេស៊ីបបានប្រកាសដាក់ប្រទេសក្នុងរដ្ឋប្រកាសអាសន្នដោយសារតែការប្រយុទ្ធប្រឆាំងក្រុមសកម្មប្រយុទ្ធអាចមានរយៈពេលយូរនិងមានគ្រោះថ្នាក់ម្យ៉ាងចន្លោះពេលនេះក៏ដើម្បីរៀបចំសន្តិសុខសណ្ដាប់ធ្នាប់និងពង្រឹងការការពារឲ្យបានតឹងរ៉ឹងជាងមុនការវាយប្រហារការពីថ្ងៃអាទិត្យគឺជាការវាយប្រហារដ៏ធំបន្ទាប់ពីអេស៊ីបបានរងគ្រោះដោយសារតែការបំផ្ទុះគ្រាប់បែកដូចគ្នានៅក្នុងទីក្រុងគៀកាលពីខ
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្ថុ VAYO លោកសេនីងកញ្ញាលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO ហើយនីតិផ្សាយបន្តនេះគឺលោកសេនីងកញ្ញានឹងបានជ្រាបនៅនីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរលើកឡើងអំពីក្រុមហ៊ុនដឹកអ្នកដំណើរ២៩សន្យាមិនដំឡើងថ្លៃតែស្នើឲ្យរត់ជួយដោះស្រាយចំណែកនីតិបន្តគឺជានីតិស្វែងយល់ពីច្បាប់នីតិស្វែងយល់ពីច្បាប់រៀបចំជូនដោយសេនីងបារាំងលើកឡើងអំពីបទល្មើសការឆបោក
ខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ ជាប្រិមនិស្សិតដាប់ដោយបាននៅជ្រាបពីខាងដើមហើយដែលនេះខ្ញុំបានជម្រាបជូនអំពីដើមនៅដើមកម្មវិធីគឺក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី15ខែមេសាបានប្រជុំជាមួយនឹងតំណាងក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរមុនថ្ងៃចូលឆ្នាំខ្មែរមកដល់ក្នុងកិច្ចប្រជុំនោះគឺក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរចំនួន23បានសន្យាថានឹងមិនដំឡើងថ្លៃសម្បត់ឡានក្នុងពិធីបុណ្យចូលឆ្នាំខ្មែរទេក៏ប៉ុន្តែម្ចាស
ម្ចាស់ក្រុមហ៊ុនដឹកអ្នកដំណើរចំនួន 20,000នៅក្នុងសមាគមដឹកអ្នកដំណើរបានសម្រេចជាឯកច្ឆន្ទថាពួកគេនឹងមិនដំឡើងថ្លៃសេវារបស់ខ្លួននៅក្នុងកំឡុងពេលបន់ចូលឆ្នាំថ្មីប្រពៃណីជាតិនោះឡើយធ្វើយ៉ាងដូច្នេះគឺដើម្បីជួយសម្រួលការចំណាយរបស់ប្រជាប្រដ្ឋខ្មែរក្នុងកំឡុងពួកគេចេញទៅលេងស្រុកកំណើតក៏ដូចជាពេលត្រឡប់មកធ្វើការវិញក្រោយពេលបញ្ចប់ពិធីបន់ចូលឆ្នាំថ្មីការសន្យានេះធ្វើឡើងន
ថ្ងៃនេះនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានដាក់ចេញនូវគោលការណ៍ចំនួន4ចំណុចដែលក្រសួងស្នើឲ្យសមាគមដឹកជញ្ជូនអ្នកដំណើរនិងអាជីវករដឹកជញ្ជូនអ្នកដំណើរទាំងអស់អនុវត្តដោយជាទីមួយរក្សាតម្លៃដឹកជញ្ជូនអ្នកដំណើរឲ្យនៅដដែលដោយប្រក្រតី ទី2ដែលខាតមិនត្រូវផ្ទុកអ្នកដំណើរលើសចំណោះនិងខុសលក្ខណៈបច្ចេកទេសទី3ក៏រូបឲ្យបានខ្ជាប់ខ្ជួននៅច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលខាតមិនត្រូវបើកបរល្មើសល្បឿនកំណត់នោះឡើយនិងទី4បើកបរប្រកបដោយភាពយោគយល់និងអព្យាស្រ័យគ្នាលោកតូចច័ន្ទកុសលរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងថាការសម្រេចចិត្តរបស់ក្រសួងនៅពេលនេះគឺបង្ហាញពីស្មារតីភ្ញាក់រលឹករបស់ក្រុមហ៊ុន ដែលពួកគេយល់ឃើញថាមិនចង់ឲ្យរដ្ឋាភិបាលកម្ពុជាស្នើសុំរដ្ឋឆ្នាំទីហើយក្រុមហ៊ុនប្រឹងប្រែងដោយខ្លួនឯងដើម្បីរក្សាតម្លៃនេះឲ្យបានបាទឆ្នាំនេះគឺគាត់មានស្មារតីភ្ញាក់រលឹកហើយគាត់ថាគាត់មិនចង់ឲ្យរដ្ឋសំណូមពរទៀតទេក៏គាត់ខិតខំខ្លួនគាត់ថាកុំឲ្យដល់ពេលបន់ឡើងឲ្យរីរដ្ឋាភិបាលសំណូមពរទៅគាត់គឺគាត់ខំធ្វើម៉េចរក្សាឲ្យបានលើតម្លៃនេះបាទ យ៉ាងណាក្តីបើទោះបីជាក្រុមហ៊ុនដឹកអ្នកដំណើរទាំង២៩សន្យាថាមិនដំឡើងថ្លៃតែក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរទាំងនោះបានស្នើដល់ក្រសួងវិញដោយក្នុងនោះមានដូចជាស្នើសុំឲ្យក្រសួងពិនិត្យនិងពិចារណារៀបចំតម្លៃប្រកួតប្រជែងឲ្យមានលក្ខណៈស្មើភាពគ្នាពិនិត្យអំពីការឡើងថ្លៃគ្រឿងបន្លាស់និងតម្លៃសម្បត់ឆ្នាំនានាជាចម្លើយលោកតូចច័ន្ទកុសលបានបញ្ជាក់ថាក្រសួងសាធារណការនិងដឹកជញ្ជូននិងរៀបចំក្រុមការងារ
ដោយមកចាស់ក្រុមហ៊ុនក្រុងដឹកជញ្ជូនអ្នកដំណើរទាំងអស់ក្រុមដំឡើងថ្លៃសម្បត់និងរដ្ឋាភិបាលគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់បណ្ដាក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរទាំងអស់ក្រុមដំឡើងថ្លៃសេវានៅកំឡុងពេលបន់ចូលឆ្នាំប្រពៃណីជាតិនេះដើម្បីសម្រួលដល់ការចំណាយរបស់ពលរដ្ឋខ្មែរដែលធ្វើដំណើរទៅកាន់ស្រុកកំណើតក៏ដូចជាត្រឡប់មកវិញ លោកតូចច័ន្ទកុសលរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានសង្កត់ធ្ងន់ក្រោយបញ្ចប់កិច្ចប្រជុំថាក្រសួងនឹងធ្វើការតាមដានចំពោះការសន្យារបស់ម្ចាស់ក្រុមហ៊ុនទាំងអស់ហើយក្នុងករណីដែលក្រុមហ៊ុនទាំងនោះធ្វើខុសការសន្យាក្រសួងនឹងធ្វើការណែនាំចំណែកចំពោះក្រុមហ៊ុនណាដែលគោរពបានល្អក្រសួងនឹងធ្វើបានសរសើរព្រមទាំងផ្សព្វផ្សាយឲ្យពលរដ្ឋនាំគ្នាទៅជិះក្រុមហ៊ុននោះតែបើក្រុមហ៊ុនដឹកអ្នកដំណើ
ក្រុមហ៊ុនណាដែលល្អដែលមិនមានគ្រោះថ្នាក់ចរាចរណ៍យើងជូនលិខិតសរសើរគាត់ណាថាគាត់ដែលយើងក្រុមហ៊ុនណាដែលមានគ្រោះថ្នាក់ចរាចរណ៍នេះគេយើងធ្វើលិខិតពមៀនហើយការចាយលិខិតនេះយើងធ្វើវិធីឲ្យសួរបុត្រដើម្បីផ្សព្វផ្សាយជូនបងប្អូនអតិថិជនមហាជនយើងទាំងអស់ប្រជាជនយើងទាំងអស់គាត់ជ្រាបថាបើគាត់ចង់ធ្វើដំណើរគាត់ទៅក្រុមហ៊ុនមួយនោះដែលល្អដែលមិនមានគ្រោះថ្នាក់ដើម្បីការពារអាយុជីវិតគាត់
Chẳng cổng hôn đã phương bên lõ, thơ ta khách khom cài khu này ở lõ. Nằm bây ơi, ở đây thì chốn kia tàu pra rụt dồn bọc gọn. Ta mình chẳng kia lấy chi có đây tầm mục thật. Cô bình chạy thá, Campuchia nâng phá rốt bởi thị bọn châu chân nam bởi bây này khám rời dạp bây thằng ngay. Cứ chạp bây thằng ngay tì đập buôn ở thằng ngay tì đập rầm môi khai mê xa. Nóng nụ bởi chì bọt khám ai bỏ sợi đại thư vơ ca khăn nông rịt nịp nông pinh. Cả đôi chìa nơi ta mạng đá khát niên nia nâng nôm khăn nia xâm rốc tờ lê sở cầm nát riêng riêng khluôn. Rịt nịp nông pinh đại thư lọp tài chìa cần lai miên một nụ ưu ó. Ây lai bàn khá lai miên là cần nạ sáng ngắt chờ ngôm đòi tam đòn phơ bồn miên ca cọ xe chờ ra cho đôi sóc đòn lai. លោកអសរិញនឹងកញ្ញាទើបតែបានស្ដាប់នាទីហេតុការណ៍សំខាន់រៀបចំជូនលោកគុណសម្បូរដែលលើកឡើងអំពីក្រុមហ៊ុនដឹកអ្នកដំណើរ២៩សន្យាមិនដំឡើងថ្លៃតែស្នើឲ្យរត់ជួយដោះស្រាយប្រតិការនយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង៦ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង7យប់ វត្តុខ្មែរអន្តរជាតិ វត្តុខ្មែរអន្តរជាតិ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 វត្ត
ដែលមានលក្ខណៈខុសគ្នាដើម្បីចង់ដឹងអំពីបញ្ហាបាត់ល្មើសឆបោកតើតានីសូមអញ្ជើញស្ដាប់នីតិស្វែងយល់ពីច្បាប់ដែលរៀបចំជូនដោយសេងបារាំង នៅសប្តាហ៍នេះនីតិស្វែងយល់ពីច្បាប់លើកយកបទល្មើសឆបោកដែលមានចែងនៅក្នុងក្រមប្រំពាត់នៃព្រឹត្តិការណ៍ចាក់កម្ពុជាចង់នឹងថាបទល្មើសឆបោកមានន័យយ៉ាងណានោះសូមស្ដាប់ការបកស្រាយរបស់លោកមេធាវីកែវនីជាដំបូងខ្ញុំចង់សួរលោកមេធាវីជាមុនសិនថាតើអ្វីទៅជាបទល្មើសឆបោកនោះបាទបាទសូមអរគុណបទល្មើសឆបោកអញ្ចឹងយើងមានចែងឃើញមានចែងនៅក្នុងក្រមប្រំពាត់កម្ពុជាយើង គេចៃអរិយមន័យថាអង្គើឆបោកគឺជាអង្គើបន្លំរបស់រូបវន្តបុគ្គលឬនិតិបុគ្គលណាមួយដោយបុគ្គលនឹងគាត់ប្រើឈ្មោះខ្លែងដោយអះអាងទៅលើឋានៈខ្លែងដោយរំលោភទៅលើឋានៈបុគ្គលឬដោយប្រើឧបាយកលបញ្ញត្តិដើម្បីទទួលបាននៅ ការប្រគល់នៅមូលនិធិតម្លៃទៅសម្បត្តិឬការគ្រប់គ្រងសេវាឬជាការលើធ្វើលក្ខណៈដែលមានតម្លៃជាកថាផ្សេងហ្នឹងតែធ្វើឲ្យបុគ្គលខាងទីហ្នឹងខ្វះប្រយោជន៍មានខ្ញុំចង់បញ្យល់តិចថាប្រហែលជាបងប្អូនយើងបច្ចុប្បន្នទូទៅក៏អត់ទាន់យល់ពីថាអ្វីទៅជារូបវន្តបុគ្គលទាំងរូបវន្តបុគ្គលគឺជាសម្ដៅបុគ្គលដែលជាមនុស្សហ្នឹង ដែលជាមនុស្សយើងរងថ្ងៃហ្នឹងហើយរបស់បុគ្គលហើយបាទសម្រាប់អរិយបុគ្គលគឺជាស្ថាប័នគឺជាអង្គភាពដែលបង្កើតឡើងដោយច្បាប់បាទដូចជាដែលយើងថាដូចជាសមាគមដូចជាអង្គការហ្នឹងគឺជានិតិបុគ្គលដែរជាក្រុមហ៊ុនអញ្ចឹងណាបាទអញ្ចឹងមានន័យថាអ្នកដែលឆបោកគឺអ្នកអាចជាមនុស្សយើងធម្មតាមនុស្សធម្មតាវាធម្មជាតិឬក៏ជាស្ថាប័នក៏អាចឆបោកបាន ហើយក៏ឆបោកនឹងអាចមានជាឆបោកដោយសារគាត់ប្រើឈ្មោះខ្លែងគាត់ប្រើឋានៈខ្លែងឧទាហរណ៍ថាគាត់មិនមែនជាមេធាវីទេអញ្ចឹងណាឋានៈគាត់មិនមែនជាមេធាវីបន្តែគាត់ដើរប្រាប់គេឯងនៅតាមសហបានឬតាមបញ្ជីវរដ្ឋគាត់ថាគាត់ជាមេធាវីដូច្នេះគាត់ខ្លែងឋានៈជាមេធាវីតែតាមពិតគាត់មិនមែនជាមេធាវីហើយដើម្បីគាត់ខ្លែងអញ្ចឹងដើម្បីគាត់ទទួលបាននៅការពឹងពាក់ សេវាពីអតិថិជនហើយធ្វើឲ្យអតិថិជនគឺខូចប្រយោជន៍ហ្នឹងគឺអាហ្នឹងហើយគេហៅថាបទឆបោកបាទតើបទល្មើសឆបោកធ្វើឲ្យប៉ះពាល់ដល់សង្គមយ៉ាងណាខ្លះនៅពេលដែលបទល្មើសបានកើតឡើងនោះបាទបាទជាការពិតណាគឺបទល្មើសឆបោកគាត់ជាបទល្មើសប្រព្រឹត្តតាមផ្សេងផ្សេងណាគណៈមានបទល្មើសកើតឡើងគឺវាប៉ះពាល់ប្រយោជន៍ទីមួយក៏ប៉ះពាល់ប្រយោជន៍ដល់បុគ្គលឯកជនរបស់គាត់ហ្នឹង បាទគឺទី2គឺវាប៉ះពាល់ដល់សង្គមបាទមូលតែម្ដងមានន័យថាប្រសិនបើយើងបណ្ដាលបណ្ដោយឲ្យមានអំពើឆបោកកើតឡើងអញ្ចឹងអ្នកគ្រោះថ្នាក់ហ្នឹងគឺសង្គមបាទមានភាពរបស់ច្បាប់ហើយនឹងជាបុគ្គលឯកជនដែលជារួមបុគ្គលទេបុគ្គលអាចជួយដល់គ្រោះហ្នឹង
គឺគាត់អាចបោកគេរហូតបាទគាត់បាត់បង់ជាអត្រាសម្បត្តិរបស់គាត់បាត់បង់ជាមូលធិរបស់គាត់ទៅបាទហើយគាត់ចង់គាត់ខំគាត់គង់សេវាអីគេហើយអត់បានចំណូលពីការគ្រប់គ្រងសេវាដោយសារខែអាចបោករបស់ជនណាម្នាក់បាទមានជាវាថាមហន្តរាយដល់សង្គមទាំងមូលហើយក៏ដូចជារូបរបស់គាត់ទៅបុគ្គលអាចជាជនក្នុងគ្រួសារបាទបាទលោកមេធាវីតើចារីនឹងសហចារី รวมเตียงเนี่ยผสมกําหนดนึงเนี่ยផ្ដើមកំណត់នឹងនៅពេលដែលគាត់ប្រព្រឹត្តបទល្មើសឆបោកនឹងតើគាត់ទទួលខុសត្រូវព្រមតន់យ៉ាងណាដែរបាទអ្នកដែលទទួលត្រូវព្រមតន់នៅក្នុងរឿងឆបោកនេះវាមិនខុសខ្លៃពីការទទួលព្រមតន់ក្នុងបទល្មើសផ្សេងៗទេបាទដូចលោកប៉ានលោកហៃថាមានជាអាចារ្យមានជាសហចារ្យមានជាអ្នកផ្ដើមកំណត់ជាអ្នកសំកំណត់ចឹង คือประสันบ่าวอาจจะมีบุคคลสําคัญโจรร่วมในนั้นได้โจรประพฤติบ่าวละเมิดครองสกามเพียบจอบ่าวคือគាត់ទទួលត្រូវទាំងអស់ផ្នែកព្រមត្រនេះយើងនិយាយអំពីផ្នែកព្រមត្រនដូច្នេះតែប្រសិនបើយើងនិយាយអំពីសំណងរបស់វិនីដែលផ្សារភ្ជាប់ក្នុងព្រមត្រនក៏គាត់ត្រូវមានការទទួលត្រូវផងដែរព្រមត្រនចឹងអានឹងទទួលត្រូវទាំងផ្នែកសំណងរបស់វិនីបាទទាំងអស់គ្នាដែរបាទ លោកមេធាវីអាចបញ្ជាក់បានទេថាចារីសហចារីអ្នកផ្ដើមកំណត់និងអ្នកផ្សំកំណត់នឹងមានទោះស្មើគ្នាឬក៏យ៉ាងណាដែរបាទជីកូការទូទៅអ្នកដែលចូលប្រព្រឹត្តបទល្មើសនឹងមានជាចារីសហចារីអ្នកផ្ដើមកំណត់សំណត់នឹងគឺច្បាប់គេជួយការគូការទូទៅគាត់ឲ្យទូទៅនឹងស្មើស្មើគ្នាដូចគ្នាទាំងអស់ប៉ុន្តែក្នុងការទូទៅព្រមត្រនចុះពតនេគា ឬក៏ណាមួយនឹងវាអាចមានការប្រែប្រួលទោះចុះបទនេគាអីវាអាស្រ័យទៅលើគេហៅថាចរិតលក្ខណៈរបស់បុគ្គលម្នាក់ម្នាក់លើសហជីវិតរបស់បុគ្គលម្នាក់ម្នាក់បាទអញ្ចឹងបន្តែជីកូការទូទៅគឺគាត់ទូទៅព្រមត្រនដូចគ្នាបាទតើបទល្មើសឆបោកមានចែងនៅមាត្រាប៉ុន្មាននៃក្រមព្រហ្មទណ្ឌហើយអ្នកប្រព្រឹត្តបទល្មើសឆបោកនេះត្រូវផ្តន្ទាទោសដាក់ពន្ធនាគារនិងពិន័យជាប្រាក់ចំនួនប៉ុន្មានដែរបាទបទល្មើសឆបោក យើងឃើញនៅក្នុងកម្មព្រំទានយើងគឺមានចែងមាត្រា 377 បានយ៉ាងពីគេហៅថាអនុយមន័យនៃបទល្មើសឆបោកហ្នឹងហើយក៏យើងមានចែងអំពីទោសប្រការរបស់ហ្នឹងគឺក្នុងមាត្រា 378 បាទនៅក្នុងនេះដូចជាបានបញ្ជាក់មកវិញគឺថាក្នុងមាត្រា 378 នៃកម្មព្រំទានគឺគេធ្វើការអនុទោស អរគុណដល់អ្នកស្ដាប់ទាំងអស់ដែលបានស្ដាប់ពីនេះទីស្វែងយល់ពីច្បាប់រៀងរាល់សប្តាហ៍សូមបញ្ជាក់ប្រាប់អស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃប្រតិជាណាចក្រកម្ពុជាប្រសិនបើអស់លោកអ្នកស្ដាប់ចង់ធ្វើការទំនាក់ទំនង ជាមួយលោកមេធាវីកែវនីដើម្បីពិគ្រោះយោបល់បញ្ហាច្បាប់តាក់តែងកិច្ចសន្យានិងការការពាររឿងក្តីគ្រប់ប្រភេទនោះអាចទំនាក់ទំនងទៅលោកមេធាវីបានតាមរយៈលេខទូរស័ព្ទ 012-676-336 និង 0703-301-363 សូមអរគុណច្រើនលោកមេធាវីសូមជម្រាបលាបាទបាទសូមអរគុណបាទសូមជម្រាបលា លោកសេនីងកញ្ញាទើបតែបានស្ដាប់នាទីស្វែងយល់ពីច្បាប់រៀបចំជូនដោយសេងបារាំងដែលលើកឡើងអំពីបទល្មើសការឆបោកចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនាទីសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayo.fm.com ឬចូលទៅកាន់ទំព័រ Facebook VAYO Radio ស្ដាប់វត្តជុវយោកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វត្តជុវយោបានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមការជាស្រ័យអភ័យទោសរាល់កំហុសឆ្គងដែលកើតមានដោយអចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនេះនៅពេលនេះវត្តមាននឹងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា